ឥឡូវយើងចាប់ផ្ដើមធ្វើក្តាមយើងមកក្តាមស្រ័យយើងហ្នឹងទិញពីផ្សារមកហ្នឹងគេធ្វើហើយឯងប៉ុន្តែវាអត់ស្អាតទេអញ្ចឹងយើងត្រូវបេះអាព្រុយគៀនហ្នឹងហើយយើងបេះអាចវាចេញទៅសម្អាតវាទុកម្ដុំទៅហើយចំពោះស្នូកវាវិញយើងត្រូវខ្វេះយកអាដុំរឹងហ្នឹងចេញឲ្យអស់ទៅទុកទឹកខ្លាញ់វាបានហើយក្តាមយើងធ្វើហើយឥឡូវយើងលាងទឹកវាមកយើងលាងឲ្យវាបាន2 3ទឹកមកឲ្យវាចេញអាជាតិខ្មៅហ្នឹងឲ្យអស់ណាហើយបន្ទាប់មកយើងស្រង់វានឹងទុកឲ្យស្ងួតទឹកសិនបន្ទាប់មកទៀតយើងយកក្តាមយើងហ្នឹងមកប្រឡាក់គ្រឿងយើងមានហ្នឹងស្ករសម្សៅស៊ុបនិងទឹកត្រីហ្នឹងយើងដាក់មកច្បល់ចូលជាមួយនឹងក្តាមហ្នឹងយើងច្បល់វាឲ្យសព្វហើយយើងទុកវាប្រហែលជា5នាទីហ្នឹងចាំយើងយកវាទៅឆាហើយនៅក្នុងពេលម្ដងដែលយើងទុកក្តាមហ្នឹងយើងអាចទៅហាន់បន្លែយើងបានឥឡូវហ្នឹងយើងហាន់គល់ស្លឹកគ្រៃហ្នឹងយើងហាន់ឲ្យវាស្ដើងបន្តិចមកប្រទេសបច្ឆិតតិចមកដើម្បីពេលដែលយើងយកវាទៅលេងវាស្រួយហើយវាឈ្ងុយហើយវាឆ្ងាញ់ទៀតហើយម្ទេសយើងវិញយើងហាន់វាជាកង់ទៅបើមិនសិនជាបងប្អូនចូលចិត្តម្ទេសច្រើនដាក់ឲ្យច្រើនជាងនឹងទៀតក៏បានដែរហើយស្លឹកក្រូចសើចហ្នឹងយើងអាចហាន់វាជាចំណិតតូចហ្នឹងដើម្បីពេលដែលយើងលេងវាទៅវាស្រួយហើយយើងញ៉ាំទៅវាឆ្ងាញ់ខ្ទឹមសហ្នឹងយើងត្រូវការច្រើនបន្តិចហើយយើងត្រូវការច្រាំវាហ្នឹងឲ្យម៉ត់ហើយស្លឹកខ្ទឹមយើងហ្នឹងយើងត្រូវហាន់គល់វាហ្នឹងចេញទុកម្ដុំព្រោះអីគល់ស្លឹកខ្ទឹមហ្នឹងយើងដាក់វាឆាជាមួយនឹងគ្រឿងយើងដំបូងហើយស្លឹកខ្ទឹមយើងហ្នឹងហាន់ជាកង់ប្រហែលជា2ខ្នងដៃហ្នឹងមកយើងទុកម្ដុំមកឥឡូវយើងចាប់ផ្ដើមចាក់ប្រេងឆាចូលខ្ទះយើងហ្នឹងដាក់ឲ្យប្រេងឆាយើងហ្នឹងឲ្យឡើងក្ដៅហើយចាំយើងចាក់ខ្ទឹមសយើងហ្នឹងចូលទៅបំពងខ្ទឹមសយើងហ្នឹងឲ្យវាឡើងរៀងក្រហមតិចមកឲ្យឡើងឈ្ងុយណាកាលណាវាអត់ក្រហមវាអត់សូវឈ្ងុយទេឥឡូវខ្ទឹមសហ្នឹងវាឡើងក្រហមក្រៀមឈ្ងុយហើយយើងដួសខ្ទឹមសយើងហ្នឹងទុកមួយឡែកសិនមកបន្ទាប់មកយើងលីងគល់ក្រីយើងហ្នឹងឲ្យឡើងក្រៀមឲ្យឡើងស្រួយហើយយើងដួសទុកម្ដុំមកបន្ទាប់មកយើងដាក់ស្លឹកក្រូចសើចយើងហ្នឹងលីងមកឲ្យវាក្រៀមហើយឡើងស្រួយមកយើងអាចលើកបានហើយប្រេងដែលយើងនៅសល់ហ្នឹងយើងអាចចាក់ក្តាមយើងហ្នឹងចូលលីងជាមួយទៅហើយក្តាមហ្នឹងយើងលីងឲ្យវាឡើងក្រហមតិចមកហើយឲ្យវាស្រួយឥឡូវនេះយើងដាក់ម្ទេសហ្នឹងមកហើយបើបងប្អូនចូលចិត្តម្ទេសច្រើនជាងនឹងទៀតដាក់ឲ្យច្រើនកាន់តែឆ្ងាញ់គល់ខ្ទឹមហ្នឹងយើងដាក់មុនមកហើយយើងលីងគល់ខ្ទឹមហ្នឹងឲ្យរៀងពណ៌តិចមកចាំយើងចាក់ស្លឹកខ្ទឹមយើងហ្នឹងចូលមកខ្ទឹមសដែលយើងលីងទុកហ្នឹងយើងអាចដាក់ពាក់កណ្ដាលមកចូលទៅក្នុងក្តាមយើងហើយយើងលីងឲ្យសព្វមកយើងលីងមកស្ទុះមកបន្ទាប់មកយើងអាចបិទភ្លើងបានហើយពេលដែលយើងរៀបក្តាមយើងដាក់ចានរួចហើយខ្ទឹមសដែលនៅសល់ហ្នឹងយើងអាចយកវាមករួចពីលើមកដើម្បីឲ្យវាឃើញស្អាតតំណងអត់បងប្អូនក្តាមយើងឡើងក្រហមហើយឡើងឈ្ងុយស្រួយខ្ញោកហ្មងណា